Suốt đây nè, tặng ngọt cái này, nè không ngày ní nhưng mà chả cái đám ốp cho mối năng mì sủa hai khương xong bao nhiêu miên, nhảy, tầm cà hóm, tầm xó, sạc tấm, cà rốt, hệ bì gì hứ, anh ấy nhâm trăm tắc vi hói, anh ấy sật khiếm, anh ấy chỉ cái đáo, hay anh ấy sật cái bồng, anh ấy mì sủa nhưng mà trăm tắc việt đấy, ní nhâm phở cái đám mó. Ôi cái đám dương lần ô mình tên món á nè sơ tập bồn nè nộp đi ấy lần pin nâng món ta hả lấy chụp đám thôi chỉ muốn nhâm tặng ngọc nè bồn lái nhâm liên cái đám đi mà sao thì vì sao ta sát ôi ô mình tên làm sơ tập bồn món này đòm tiết nhâm cho
ដើមលាងផ្សិតហើយនឹងជាកដោនេះបន្ទាប់ពីពេលដែលខ្ញុំរៀបចំគ្រឿងរួចរាល់ហើយឥឡូវចាប់ផ្ដើមចម្អិនទាំងអស់គ្នាខ្លាញ់ក្តៅហើយឥឡូវខ្ញុំចាប់ផ្ដើមលីងខ្ទឹមសខ្ទឹមខមហើយនឹងខ្ញីតមទៀតខ្ញុំដាក់ហេប៊ីយឺហ៊ឺចូលអានេះផ្សិតពេលផ្សិតđangឆ្អិនហើយឥឡូវខ្ញុំដាក់ក្តាមចូលទឹកត្រីម្សៅស៊ុបស្ករសទឹកប្រេងខ្យងចាក់ទឹកចូលបន្តិចបន្តទៀតខ្ញុំចាប់ដាក់ងាស់វាសិនតពីពេលដាក់ក្តាមនឹងឆ្អិនហើយឥឡូវខ្ញុំដាក់ការ៉ុតចូលជាមួយនឹងមីសួរវាសប់ណាអូយក្លិនវាចេះមកឡើងឈ្ងុយហ្មងណា
ល្មមឆ្ងាញ់ហ្មងដល់មានជាតិអូយណែឡើងតំណងបន្ទាប់ទៀតខ្ញុំរោយស្លឹកខ្ទឹមពីលើនេះឆាក្តាមអបជាមួយនឹងមីសួរឬរស់ហើយតោះភ្លក់ជាមួយខ្ញុំទាំងអស់គ្នាអូយក្លិនវាឡើងឈ្ងុយហ្មងណាហើយនិយាយពីក្តាមវិញឡើងចង់ញ៉ាំឡើងពណ៌ក្រហមហ្មងណែចាំចឹងអូយណែមីសួរយើងឡើងតំណមែនតើហ្មងណានេះឥឡូវហ្នឹងខ្ញុំចាប់ផ្ដើមយកក្តាមមកកាច់វ៉ាវម្នាក់មើលក្តាមយើងចាំចឹងញ៉ាំមួយមីសួរនេះណាចូលជឿគ្នាណាសាច់ក្តាមឡើងផ្អែមហ្មងណាហ្នឹងអរគុណអ្នកទាំងអស់គ្នាចំពោះការទស្សនាវីដេអូរបស់ខ្ញុំហើយជួបជាមួយខ្ញុំនៅក្នុងវីដេអូក្រោយៗទៀតអរគុណច្រើនបាយបាយ